OK ឥឡូវយើងមកដល់មកកន្លែងទៀតហើយជាមួយនឹងបងប្រុសដែលគាត់បានប្រើម៉ាថងបាទហើយឥឡូវនេះជាការគាត់រៀងច្រើនគួរសមដើរគ្រប់កន្លែងហើយតែកន្លែងនេះគាត់បានបាញ់មុនគេអធិស្ឋានបងសួរបន្តិចតោះចំការនេះបងបាញ់បានប៉ុន្មានថ្ងៃហើយ 3ថ្ងៃនេះហ្នឹងនេះ 3ថ្ងៃហើយស្មៅនៅនេះវាច្រើនស្មៅអីចំការបងច្រើនជាងគេនេះ អានេះបើខាងខ្ញុំគេហៅត្រកួនភ្នំ ត្រកួនភ្នំហ៎ បាទ ហើយគេល្បីថាអាហ្នឹងធ្វើមិនបែកទេចុះឥឡូវមិនដល់បាញ់បាន3ថ្ងៃស្លោកទៅអស់ហើយ បាទស្លោកនេះហើយអាចទៅណា ទៅហ៎ហើយរាល់ឆ្នាំអីធ្វើឈ្នះទេអាហ្នឹង ទេអាហ្នឹងបើវាខ្លាំងតើយើងគឺតាមគោលខ្លះដែរ បាទ មកយើងតើលើគីឡូទៅអាចនេះដូចតាមគោលពេកចេះយើងអាចស្រួលខ្លះ បាទសម្រួលខ្លះទៅហើយប្រើតែមិនបាន3ថ្ងៃទេហើយមិនបានជ្រើសរើសយកម៉ាថងមកប្រើថ្នាំនៅលើទីផ្សារមកកោក ឃើញថាអានេះវាប្រើទៅវាមិនសូវប៉ះពាល់ដលងបង បាទអត់ប៉ះពាល់ណា OK បង ផលប៉ះពាល់មានតិចបំផុត បាទ បាញ់ប្រយ័ត្នទៀតឬទៅអត់មានប្រហើយ បាទបាទ យកទៅសោចអាហ្នឹងខ្ញុំអត់ដែលដឹងដែរណា បាទបាទបង បាញ់ប្រយ័ត្នដូចខ្ញុំនេះឃើញអត់អត់មានឃើញលឿងលឹកអីផង បាទបាញ់បាន3ថ្ងៃហើយអត់លឿងស្លឹកអីទេចុះរួញរួញនេះហេតុអីបានរួញតិចគេថាថ្នាំស្មៅទៅ អត់ទេអាហ្នឹងជំងឺតាមលឺគេថាដូចជំងឺមូស៊ីអ៊ីអី អូមូសាអ៊ីឬក៏ពូជវាមកអញ្ចឹងណា បាទ បាទបាទបងបាទ តែដូច នេះវល្លិបាទវល្លិស្លឹកស្រួចនេះអានេះវល្លិអីគេបងនេះខាងយើងហៅវល្លិអីគេអាស្លឹកដូចស្លឹកម្លូនេះ ដូចជាដលងពណ៌ដលងទៀនណា អឺវល្លិដលងទៀនណាទៅខ្ទេចដែរនេះងាប់អីពីគល់ទៅវល្លិដំឡូងទៀនណា OK បងដាក់កម្រិតប្រហែល cc បងទឹកមួយធុងស្ពាយ ខ្ញុំដាក់អឺ250បង 250មកថងអ250នៅទេឪតកួនភ្នំក៏មិននៅដែរជើងក្រាស់ ពួកកន្លងមកគេបាញ់តែ 200 cc ហ្នឹងគឺស្អាតណាស់ហើយបងដាក់ដល់250ហើយទៅស្អីក៏មិននៅដែរទៅអស់ហើយអានេះគឺយើងទៅបាញ់បាន3ថ្ងៃ វាទៅប៉ះពាល់អញ្ចឹងខ្ញុំដាក់ដាក់ឲ្យវាទៅបដ ாய் កុំឲ្យថា យើងច្រើនជើងហ៎ បាទ បាទ វាទៅទៅខ្លាចវាអាវអីចឹងបាទដង បាទលេងមួយជើងឲ្យស្អាតតែម្ដងហ៎ចុះអានេះខាងនេះយើងស្បូរទេបងនេះស្មៅនេះ អេអាហ្នឹងសបោដែរហ្នឹង អានេះគេហៅតំបន់យើងគេហៅស្មៅអី ខាងនេះហៅកឆាយៈ កឆាយៈជុំយៈកឆាយៈណា អាហ្នឹងធំធំទៅរឹង រឹងហ៎ដើមវារឹងតែអាដើមរឹងនឹងពិបាកបាញ់ណា អេអាហ្នឹងបើទុកឲ្យធំហ្មងទោះបីអំទុនកាត់ស្មៅកាត់រំរឹងទៅ អូរឹង ដូចមេឈើអញ្ចឹងអាហ្នឹង បាទអានេះវល្លិទៀនណាដំឡូងទៀនណា លងទៀន ហឹមអានេះកូនល្បាសក៏ទៅដែរនេះលឿងហើយកូនឈើ លឿងហើយស្បូវអី បាទម៉ាថងតំបន់នេះគេប្រើច្រើនអ្នកដែរអីម៉ាថងហ្មង បាទឃើញហើយច្រើនដែរបង ប្រើគួសមហ៎ហើយអ៊ីបងស្គាល់តាមណាដែរ ខ្ញុំគាត់តាមរយៈនេះឯងតាមពុំបងប្អូនហ្នឹង បាទឃើញគេប្រើគេប្រើមុនមុនគេប្រើបានល្អទេស្មៅអីងាប់ស្អាតល្អទេ បាទឃើញគេប្រើដូចជាងាប់ស្អាតហើយបង បាទបាទអរគុណណាស់ OK ហើយស្រឡាញ់ម៉ាថងយួរដែរយួរក្តោរហូត ទើបចាប់ផ្ដើមប្រើឆ្នាំនេះទេហើយឃើញថាដូចបងប្អូនមើលនៅក្នុងវីដេអូនេះចឹងដីគាត់មិនសូវជាស្មៅច្រើនទេតែមានខ្លះហើយគាត់ចាប់ផ្ដើមបាញ់តែបាន3ថ្ងៃចុះថ្ងៃនេះនៅបាញ់ទៀតទេបង បាទថ្ងៃនេះបាញ់ដែរបង បាញ់តែបាញ់ដីផ្សេងហ៎ បាញ់ដីមួយកន្លែងនៅ បាទបាទបាទបង OK អញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់សាកសួរព័ត៌មានពីបង បាទអរគុណអរគុណណាស់